ោះការចាប់អារម្មណ៍ក្រោយផលិតកម្មបារមីបញ្ចេញបទចម្រៀងចងចាំសប្តាហ៍សម្រាប់ព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32មហាជនជាច្រើនបានផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងព្រមជាមួយនឹងការចែករំលែកតតគ្នាក្រោយផលិតកម្មបារមីបានបញ្ចេញបទចងចាំសប្តាហ៍ជាពិសេសសម្រាប់ព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ស្របពេលកម្ពុជាធ្វើជាម្ចាស់ផ្ទះយោងតាមភីផ្លូវការរបស់ផលិតកម្មបារមីកាលពីយប់ថ្ងៃទី1ឧសភា2023កន្លងទៅបានបញ្ចេញស្នាដៃថ្មីរបស់ខ្លួនតាមរយៈបទចម្រៀងរួមគ្នាក្រុមចំណងជើងថាចងចាំសាវតាដែលផលិតឡើងជាពិសេសជូនទៅកាន់អតពលិកកីឡាស៊ីហ្គេមឆ្នាំ2023ទាំងអស់តែម្ដងជាមួយគ្នានេះមហាជនសង្កេតឃើញថាមិនដល់រយៈពេល24ម៉ោងផងមានអ្នកទស្សនារហូតដល់600,000នាក់គិតត្រឹមម៉ោង9ព្រឹកនេះខណៈអ្នកស្ដាប់ទទួលបាននូវរសជាតិថ្មីច្រើនទម្រង់ស្របពេលដែលផលិតកម្មមួយនេះបានយកឧបករណ៍ភ្លេងខ្មែរបញ្ចូលក្នុងបទចម្រៀងមួយបទនេះផងដែរ